ខ្ញុំព្រះករុណាខ្ញុំបានសូមប្រគេនជំរាបជូនដល់អ្នកចូលរួមកម្មវិធីទាំងអស់ពិសេសគឺអាយដាមអស់លោកលោកស្រីបានចូលរួមថ្ងៃនេះសូមលោកWhat time?
សងហងទឹកណែស្អាតស្ដាយពេលដល់តាOh, my God.
តន់លេស្រមោមលេទេដៃកំពូជាក្រអតែដៃកំណាត់អឆាតគោតំក្រមួនសពូលៀងមេសសូមដល់ចាំឆ្លៃត្រូវយួនជីជួនងន់មានសាប់I'm not afraid to die.
បងប្អូនយើងបាទចូលស្វាគមន៍ម្នាក់មួយបាទថ្ងៃនេះជាថ្ងៃមួយឆ្នាំ